Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះ Insya-Allah យើងនឹងយកចំណុចទី2តកតងនឹងទស្សនៈនៃការអប់រំអ៊ីស្លាមនៅក្នុងការអប់រំអ៊ីស្លាមយើងមាន6ចំណុចហើយកាលពីវគ្គមុនគឺយើងបាននិយាយតកតងជាមួយនឹង Fikriya តកតងនឹងគំនិតតកតងនឹងបញ្ញាញាណថ្ងៃនេះ Insya-Allah យើងនិយាយតកតងនឹងAqaidiyya នៅក្នុងសាសនាអ៊ីស្លាមវាភ្ជាប់ជាមួយនឹងជំនឿចឹងតើតើនឹងជំនឿហ្នឹងគឺយើងដឹងហើយថានៅក្នុងគោលជំនឿរបស់អ្នកអ៊ីស្លាមគឺវាមាន6គោលជំនឿទី1គឺយើងជឿចំពោះអល់ឡោះជាម្ចាស់ហេតុអ្វីបានជាយើងជឿចំពោះអល់ឡោះហេតុអ្វីបានយើងជឿថាមានព្រះជាអ្នកបង្កើតចឹងទាំងអស់អ្វីដែលមាននៅក្នុងខ្លួនរបស់មនុស្សក៏ដូចជានៅក្នុងចក្រវាលសុទ្ធតែជាផុសតាងជាតលហេកបង្ហាញអំពីវត្តមានឬក៏អត្ថិភាពរបស់ព្រះអត្ថិភាពមានន័យថាការមានវត្តមានរបស់ព្រះយើងឧទាហរណ៍ដូចជាខ្លួនប្រាណរបស់យើងបើសិនជាយើងពិនិត្យទៅលើមនុស្សម្នាក់មុននឹងគាត់កើតគឺគាត់អត់ទាន់មានប្រវត្តិមានអីទាំងអស់ប៉ុន្តែតមកគាត់កើតមកនៅក្នុងលោកីនេះអញ្ចឹងការដែលគាត់កើតមកគឺអត់មានអ្នកណាមកសុំអនុញ្ញាតគាត់ទេគឺគាត់មកចង់មិនចង់គឺគាត់ត្រូវតែកើតដូច្នោះដែរនៅពេលដែលគាត់ស្លាប់ទៅវិញយើងឃើញថាអត់មាននរណាមកសុំអនុញ្ញាតគាត់ទេចឹងនេះគឺជា system មួយដែលព្រះបានដាក់មកមិនថាយើងជាជនជាតិខ្មែរជនជាតិអារ៉ាប់ជនជាតិចាមជនជាតិណាផ្សេងដទៃទៀតកាន់សាសនាអីក៏ដោយរស់គឺរបៀបតែមួយស្លាប់ទៅវិញគឺស្លាប់តែមួយអត់មានថាអ្នកកាន់សាសនានេះអ្នកកាន់សាសនានោះរស់ផ្សេងគ្នារស់កើតមកផ្សេងគ្នាហើយស្លាប់ទៅវិញផ្សេងគ្នាគឺអត់ទេគឺដូចគ្នាអត់មាននរណាមកប្រាប់ពីកំណើតថាយើងនឹងចាប់កំណើតមកលោកីនេះហើយក៏អត់មាននរណាមកសូមអនុញ្ញាតយើងពេលយើងត្រឡប់ទៅវិញចឹងនេះគឺបញ្ជាក់អំពីថាប្រព័ន្ធនៃជីវិតគឺម្ចាស់តែមួយដែលជាអ្នកដាក់នៅក្រិតក្រមនឹងមកក្រិតក្រមនឹងមកមួយទៀតតើតើនឹងចក្រវាលទាំងមូលគឺវាមាន system មានក្រិតក្រមរបស់វាច្បាស់លាស់ដែលយើងមិនអាចដើរឲ្យលៀងអំពីក្រិតក្រមនោះទេឧទាហរណ៍តើតើនឹងចលនារបស់ផែនដីតើតើចលនារបស់ព្រះអាទិត្យគឺមានក្រិតក្រមរបស់វាច្បាស់លាស់បើសិនជាព្រះអាទិត្យខិតមកជិតផែនដីនឹងឆេះតែបើសិនជាព្រះអាទិត្យខិតឆ្ងាយបន្តិចអំពីផែនដីនឹងកកទាំងអស់ដោយសារប្រព័ន្ធក្រិតក្រមដែលព្រះបានកំណត់មកគឺសុក្រិតមែនទែនអាហ្នឹងយើងជឿទៅលើអល់ឡោះជាម្ចាស់ទី2យើងជឿទៅលើម៉ាឡាអ៊ីកាត់ទេវតាអញ្ចឹងនៅក្នុងប្រព័ន្ធនៃជំនឿគឺយើងដឹងថាមានទេវតាដែលជាអ្នកទទួលតួនាទីភារកិច្ចនៅក្នុងការរៀបចំសពបែបយ៉ាងដូចជាការយកជីវិតរបស់យើងការរក្សាយើងកត់ត្រានៅអំពើល្អអាក្រក់របស់យើងហើយនឹងយើងជឿថាព្រះជាម្ចាស់គឺទ្រង់បង្កើតមនុស្សមកលើក្នុងโลกនេះហើយមិនទុកចោលទៅទេឲ្យមនុស្សវង្វេងឲ្យមានផ្លូវនោះទេគឺទ្រង់បានបញ្ជូននៅគម្ពីរក៏ដូចជាការីមកតាំងពីសម័យអាដាមមករហូតដល់ជាការីមូហាម៉ាត់សុទ្ធតែមានគម្ពីរណែនាំផ្លូវដើម្បីឲ្យមនុស្សនឹងគឺកុំឲ្យប្រះចាកអំពីផ្លូវរបស់ព្រះមួយទៀតគឺយើងជឿថាព្រះជាម្ចាស់បានបញ្ជូនអ្នកនាំសារមកយើងមានតាំងពីសម័យអាដាមនូហ៍រហូតដល់ជាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមយើងជឿចំពោះថ្ងៃបរលោកជឿចំពោះថ្ងៃបរលោកគឺធ្វើឲ្យមនុស្សស្ងប់ចិត្តពីព្រោះនៅក្នុងលោកីនេះគឺតកតងយើងតឡាការតកតងនឹងអីគឺវាអត់មានភាពយុត្តិធម៌ទាំងស្រុងនោះទេអ្នកខ្លះក៏ទទួលបានភាពយុត្តិធម៌អ្នកខ្លះក៏ទទួលរងនៅភាពអយុត្តិធម៌ដូច្នេះជីវិតរបស់គាត់គឺខ្វះខាតដូច្នេះចាំបាច់ត្រូវតែមានថ្ងៃបរលោកដើម្បីព្រះជាម្ចាស់រៀបចំតឡាការកាត់ទោសទូទាត់បញ្ជីអ្នកណាទទួលភាពយុត្តិធម៌អ្នកណាទទួលរងភាពអយុត្តិធម៌គឺទាំងអស់គ្នាសុទ្ធតែទទួលបានភាពយុត្តិធម៌នៅថ្ងៃនោះហើយមួយទៀតគឺតកតងនឹងព្រះលិខិតព្រះជាម្ចាស់បង្កើតមកគឺបានកំណត់លិខិតសពបែបយ៉ាងក៏ប៉ុន្តែមនុស្សម្នាក់អត់បានដឹងថាវាសនារបស់ខ្លួនទៅជាយ៉ាងម៉េចនោះទេប៉ុន្តែយើងជឿទៅលើវាសនាប៉ុន្តែជាមួយនោះគឺយើងត្រូវតែខិតខំប្រឹងប្រែងតាមលទ្ធភាពដែលព្រះបានផ្ដល់ឲ្យយើងព្រះផ្ដល់ឲ្យយើងមានបញ្ញាញាណមានអវយវៈមានការគិតមានកម្លាំងមានស្មារតីសពបែបយ៉ាងដើម្បីរៀបចំស្វែងរកបំពេញកាតព្វកិច្ចដើម្បីរស់នៅក្នុងលោកីយ៍នេះ
ជាមួយនោះយើងត្រូវជឿជាក់យ៉ាងច្បាស់ថាអ្វីដែលព្រះបានកំណត់មកសម្រាប់យើងគឺច្បាស់លាស់មែនតើមានន័យថាអត់មានខុសឆ្គងអត់មានលំអៀងអត់មានអីទេគឺភាពយុត្តិធម៌មែនតើហើយជាមួយនោះសម្រាប់អ្នកមូស្លីមយើងត្រូវជឿថារាល់កាតព្វកិច្ចទាំងឡាយដែលយើងប្រព្រឹត្តមានន័យថាវាត្រូវស្របទៅតាមការណែនាំរបស់ព្រះជាម្ចាស់ហើយមួយទៀតរាល់ភាពជោគជ័យរបស់យើងគឺជាការប្រទានជាការអនុញ្ញាតអំពីព្រះជាម្ចាស់បើសិនជាព្រះជាម្ចាស់មិនបានអនុញ្ញាតទេមានន័យថាយើងអត់បានរួចផុតឬក៏អត់បានជោគជ័យនៅក្នុងការងាររបស់យើងទេដូច្នេះខាងផ្នែកជំនឿគឺជាកត្តាមួយដែលសំខាន់មែនទែនសម្រាប់អ្នកមូស្លីមយើងត្រូវតែផ្សារភ្ជាប់ជីវិតរស់នៅរបស់យើងជាមួយនឹងការជឿទៅលើអល់ឡោះជាម្ចាស់ជាមួយនឹងការរៀបចំរបស់ព្រះជាម្ចាស់ជាមួយនឹងការកត់ត្រានៅអំពើល្អពាក្យសម្ដីកាយវិការរបស់យើងគឺសុទ្ធតែបានកត់ត្រានៅក្នុងបញ្ជីការងាររបស់យើងប្រចាំថ្ងៃអញ្ចឹងតកតទៅនឹងជំនឿនេះមានន័យថាអ្នកអ៊ីស្លាមត្រូវតែទទួលខុសត្រូវខ្លួនឯងរាល់អំពើដែលយើងធ្វើគឺសុទ្ធតែមានកត់ត្រាទាំងអស់ដោយអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ាននៅក្នុងសូរ៉ាអល់កាហ្វម៉ាលីហាហ្សាល់គីតាបឡាយូហ្គាឌីរុសហ្គីរ៉ាតាវ៉ាឡាកាប៊ីរ៉ាតានអ៊ីឡាអហ្សាហាពេលដែលយើងស្លាប់ទៅគឺយើងឆ្ងល់ថាតើជាបញ្ជីអ្វីជាសិភៅអ្វីដែលកត់ត្រាទាំងអស់នៅរាល់ទង្វើតូចធំរបស់យើងដែលបានប្រព្រឹត្តនៅក្នុងជីវិតលោកីនេះអញ្ចឹងល្អអាក្រក់ផលបុណ្យផលបាបគឺយើងជាអ្នកសម្រេចជ្រើសរើសដោយខ្លួនឯងហើយយើងជាអ្នកទទួលខុសត្រូវនៅថ្ងៃបរលោកអញ្ចឹងថ្ងៃនេះគឺតកតងជាមួយនឹងអាគីដាមានន័យថាយើងបកស្រាយត្រឹមតែប៉ុណ្ណេះហើយសូមអរគុណអ៊ីនសាអល់ឡោះយើងនឹងលើកចំណុចទី3នៅវគ្គក្រោយទៀតតកតងជាមួយនឹងអលរូហ៊ីយ៉ា شكرا جزيلا والسلام عليكم ورحمة الله وبركاته